ត្រូវតែសនិកជនជាទីមេត្រីសហរដ្ឋអាមេរិកនៅតែបន្តរកឃើញករណីឆ្លងថ្មីនៃជំងឺ Covid-19 នៅក្នុងតួលេខខ្ពស់ដដែលដែលនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះប្រទេសមហាអំណាចលេខ1នៅលើពិភពលោកមួយនេះបានបន្តរកឃើញករណីឆ្លងថ្មីនៃជំងឺ Covid-19 ចំនួន 39,827 នាក់និងអ្នកជំងឺចំនួន229នាក់ទៀតបានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សចំនួន 39,827 នាក់ទៀតបានឆ្លងជំងឺ Covid-19 ខណៈអ្នកជំងឺចំនួន229នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅព្រឹកថ្ងៃសុក្រទី2ខែធ្នូឆ្នាំ2022ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់1,743,392 ករណីដែលនៅក្នុងនោះអ្នកស្លាប់សរុបមានចំនួន 1,106,378 នាក់និងអ្នកជាសះស្បើយឡើងវិញសរុបចំនួន 98,190,000 នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់